មានបាត់ប៉ុន្តែខ្ញុំរៀបការនឹងប្រហែលចូលចិត្ត4ឆ្នាំ3ឆ្នាំកន្លះហ្នឹងបងចារៀបការមកបាន3ទៅ4ឆ្នាំហើយចាចាហើយមានបញ្ហាអីបន្តាប្តីខ្ញុំនឹងសើដូចថាជឿគេដូចថាមួយថ្ងៃអញ្ចឹងផឹកស្រាអញ្ចឹងមកពីផ្ទះគេមកស្វែងគេប្រចាអញ្ចឹងហ្នឹងបងចាខ្ញុំនិយាយថាប្រាប់គាត់ថាចេះថាយើងចាប់ដៃគ្នាយើងប្រឹងរើស្អីក្រជាយើងប្រឹងរើទៅកុំឲ្យគេមើលងាយខ្ញុំនិយាយអញ្ចឹងណាបើសិនតែខ្ញុំនិយាយចំណំពោបានផឹកស្រានឹងបានខ្ញុំស្វែងគុំ10ដងតែគំជឿទេគាត់ជេរខ្ញុំរហូតជេរខ្ញុំដាក់តំណែងខ្ញុំគេទៅដល់ម៉ាញ់ស្បពួកអីបងប្អូនខ្ញុំស្បអស់ហើយម្ដាយខ្ញុំក៏ស្បអស់ដែរហើយចាំសម័យតបងប្អូនគាត់ពេញចិត្តបានស្ដាប់បានតបងនៅក្នុងសោមទេគាត់ដឹងអញ្ចឹងប៉ុន្តែខ្ញុំថាបើសិនតែជេរខ្ញុំម៉ាក់ហ្នឹងខ្ញុំមកស្ដាយចំណោះឲ្យគោទៅប្រហែលលក់ចូលខ្លួនឯងចាស់ខ្ញុំមកចង់សុំសបុត្រផ្ទៃក៏បានហ្នឹងនិយាយចេះចាំហាមិនទៀតហើយបងឆៃឡាគាត់ទៅផឹកផឹកមកទីកោតខ្ញុំរៀនសម័យទៅកំពុងនំជីកងរៀនបាន3000 4000ណាបានលុយច្រើនហើយពេញមិនពេញ12000ទេមកហេបន្តែគាត់យល់ចិត្តខ្ញុំកំអីកូនខ្ញុំមកអស់មីអីបងខ្ញុំនិយាយតាមត្រូវខ្ញុំលក់ដីទលេនឹងបាន4000ណាហេប៉ុន្តែខ្ញុំទៅមើលជំងឺនៅប៉ែរុស្សីនឹងខ្ញុំព្រះពលវិញ្ញាណឯងមកទៅទៅស្អីចង់ខាលតាគេហ្នឹងគេឲ្យយើងព្រះមិនតែខ្ញុំវាបើសិនតែខ្ញុំព្រះមានតែទី1បាត់បង់ខ្លួនឯងទី1កូនខ្ញុំនិយាយចឹងគេមិនដាស្ដាប់ខ្ញុំស្ដាប់គេអ្នកដូចតែជាងខ្ញុំចាមិនទៀតទៅបងតែខ្ញុំតែជាខ្ញុំតែខ្ញុំប្រសើរមួយថ្ងៃតែប្រាប់បងគាត់តាហាបងខ្ញុំនិយាយគាត់កាយខ្ញុំថាឲ្យជប់ហូបទៅក៏ពី3កំប៉ុងក៏ដែរ3-4យ៉ាងកំប៉ុងក៏ដែរហូបផ្ទះខ្លួនយើងទៅឲ្យគេដៀលគេថាអ្នកគេដៀលគេថាចេះថាគូប៉ុណ្ណឹងគូ3-4ថ្ងៃណាមើលទេហើយយកមកខាត់ស៊ីមកនិយាយចឹងដឹងដាក់ខ្ញុំតែចំពោះខ្ញុំឈឺតំប្រាក់បានប៉ុន្មានខែប្រាក់បានបានជា3ខែគេឲ្យតោមកស្រាំជាងបងខ្ញុំវានៅឡៃផ្សិតទៅខ្ញុំមានបញ្ហាខ្ញុំបើកឆ្នាំអាទិត្យខ្ញុំបើកម្ដងអាទិត្យបើកម្ដងចុងខាងឯណាទៅលើកកម្មហើយ4ថ្ងៃក្រោយក៏គ្រូពេលថាអីបើមកដល់ពេលមុនមកក៏មិនដាក់ទេតាំងពីផឹកពួកគេនឹងពីជើងទៅត្បូងមកចេះចេះប្រពន្ធខ្ញុំមិនដែរដើមអានចេះមកម៉ាត់ទេខ្ញុំថាខ្ញុំសុំសិលហើយខ្ញុំទៅវត្តហើយតែខ្ញុំទៅចេះមិនហើយខ្ញុំថាខ្ញុំមកទៅទៅរួចទេដាក់តំណែងបានមិនពីកហល់ថ្ងៃខ្ញុំនិយាយចឹង
សំបីតែកូនខ្ញុំរៀនមិនអើរៀនគ្រួយម៉ែហ្នឹងហើយរៀនធ្វើអីខ្ញុំនឹកគិតកូនទីមួយបាត់បងកូនមួយហើយរៀនបានដល់ថ្នាក់ទី7ទេគ្នាបានរៀនតែខ្ញុំសុខចិត្តលោកមានអស់ហើយបងពីរតឡឹងជាងខ្ញុំអស់បើសានតែមានតែអាចីកលាតែខ្ញុំចូលមុខឲ្យកូនខ្ញុំទៅរៀនអូនទោះបីខ្ញុំចេះក្តីខ្ញុំសឹកដាំដេញដាំអីអីក្តីនៅម្នាក់ឯងខ្ញុំអត់ចង់នៅដើរទៅមុខសឹកចិត្តជប់ខ្លាំងខ្ញុំនៅផ្ទះខ្ញុំបិទទ្វារនឹងស្នុកទៅម្នាក់ឯងចា៎ចាឥឡូវបងព្យាយាមរាយរាប់រៀបរាប់គ្រប់សពបែបយ៉ាងនឹងហើយហើយចង់ធ្វើយ៉ាងម៉េចសម្រាប់ជីវិតបន្តទៀតព្រោះបើតាមតែស្ដាប់ទៅរលចំណេញឃើញបានកូនជាមួយគ្នាហើយមួយណាអត់ទេបងណាកូនកូនខ្ញុំប្ដីមុនអញ្ចឹងអូនឯងជាមួយបរោះហ្នឹងអត់ទាន់មានកូនជាមួយគ្នាទេមិនមានទេចាតែខ្ញុំបានចុះទៅចង់ការធ្វើផ្លង់ដៃហ្នឹងចូលតាជាមួយមួយគាត់តែគាត់មានពួកផ្លង់ឥឡូវគេតម្រូវតែតែដីហ្នឹងដីរបស់យើងឬដីគាត់ចាដីខ្ញុំបងគាត់មានគូគាត់ថាចេះអញលោកអស់សម័យតាកូនមកតាក់មិនសែនអញឲ្យខ្ញុំថាខ្ញុំអត់ចង់បានទេបងចុះនៅក្នុងប្លង់ដីហ្នឹងមានបញ្ជាក់ប្រភេទទ្រពខាងយើងហ៎អត់មានទេកាលមុនគេគំប៉ាជីណាមកតាមមួយមករៀបចំមួយខ្ញុំហ្នឹងគោខ្ញុំហ្នឹងរស់អានអត់ទេនៅក្រោយហ្នឹងអត់បានរស់ទេនេះមានបញ្ហាទីក្បាល8ហ្នឹងវានៅក្នុងតែអញ្ចឹងអត់បានរស់ទេខ្ញុំសាត់សងនៅមុខហ្នឹងខ្ញុំធ្វើតាមរមោនៅខ្ញុំចង់សួរពីប្លង់ដីប្លង់ដីរបស់យើងហ្នឹងពេលទៅធ្វើហ្នឹងអត់មានឲ្យគេបញ្ជាក់ថាវាជាប្រភេទទ្រពដីរបស់យើងទេអត់ទេអត់ទេគាត់អត់ដាក់ដីឯងគាត់ដាក់តែខ្ញុំមេបងអូអញ្ចឹងបានតែថាប្លង់ដីនៅឈ្មោះយើងគាត់ប្រាប់យើងអញ្ចឹងឈប់សម្បត្តិហ្នឹងក្នុងដីហ្នឹងទេណាចាអូអញ្ចឹងมันមានជាបញ្ហាចោតទេព្រោះគាត់អត់មានសិទ្ធិមកទាមទារតវ៉ាអីទេព្រោះវាប្រភេទទ្រពគេក៏ហ្នឹងហើយសម័យថាដីគាត់នៅខាងស្រុកកពើនៅខាងគាត់កំពង់ចាមនោះដាក់ឈ្មោះវត្តដែរគាត់ចាប្លង់ដីយកខ្ញុំហ្នឹងថាជា20ម៉ែត្របន្តែគេកាប់ភ្នៅអស់ជាងមិនផាជាជាង10ដែរហើយខ្ញុំអត់ដាក់បងប្អូនគាត់ខ្ញុំអត់ដាក់យកលុយទេខ្ញុំនឹកខ្ញុំអ្នកធ្វើបុណ្យបងចាខ្ញុំអត់ចាប់មកមកតិចទេបន្តែថាខ្ញុំសុំសំណពៅថាកុំជេរខ្ញុំចុះគាត់ជេរនឹងជេរទៅរឿងអីគាត់មិនណៃគេមកផឹកស្រាអញ្ចឹងតិចតួចអង្គមកជេរទៅគ្រួយម៉ែវាមិនចោលក៏ចុយយោចង់និយាយថាវាមិនដែលណាដើរមកដល់ចូលផ្ទះមកក៏ឃើញមុខយើងស្រីបចោជេរវិញជេរឡោតសម្លេងហ្នឹងដោយសារអីដោយសារទឹកមុខយើងឬក៏ដោយសារយើងនិយាយអីទៅកាន់ពួកបានគាត់ជេរគាត់ថាគេងាយណាឈឺច្រើនណាងាប់ពីណាយកប្រពន្ធឲ្យខ្ញុំតាខ្ញុំថាគេមកទេចូលថ្ងៃហ្នឹងក៏បានស្អែកក៏បានខ្ញុំជុំស្បើខ្ញុំអត់ចាប់បានទេបងអញ្ចឹងចង់និយាយថាពេលដែលគាត់មកពិភាក្សាវិញហ្នឹងបតកលាពាកសំដីគ្នាមែនបានគេជេរយើងខ្ញុំអត់ទេខ្ញុំនិយាយស្រួលខ្ញុំថាគេហុកតិចទៅព្រោះគាត់ហ្នឹងមានជំងឺមានទឹកមានរោគដែរបងតែប្រាប់ខ្ញុំណាទឹកអាជំងឺរោគឯងហើយអញ្ចឹងគាត់មានអាទី1គាត់មានអាសឹកខួរក្បាលហ្នឹងផងហើយដល់ពេលខ្ញុំកាប់ទៅថាលើកអញទេគាត់ប្រកាច់ហូបអញងាប់ទៅខ្ញុំថាគេថាហ្នឹងហើយខ្ញុំថាគេថាអា
ស្រានឹងវាមានបញ្ហាទេម្បាញ់ចង់ហូមមកកំប៉ងទឹកផងអញទឹកទេម្នាក់អញអញទឹកមានមុខមិត្តភ័ក្ដិប៉ុន្តែក៏អាចស្ដាប់ខ្ញុំមិនបងឲ្យគាត់បើថ្ងៃណាបងឲ្យតែថ្ងៃផឹកឈីខ្ញុំអត់ទេមកគេជេរដោយសារយើងតមាត់តសម្ដីបងឯងឈប់និយាយបើបងឯងតាំងចិត្តថាងាប់រស់រឿងខ្លួនហើយចាគាត់ចង់ហូបក៏ហូបទៅមកគាត់គេចវាមួយទេគាត់តែមុននឹងក្រោយដោយសារតែសុខភាពរបស់គាត់បងឯងខ្ញុំមិនដាច់ជេរទេខ្ញុំបាយទឹកខ្ញុំដាំអាវិញខ្ញុំហូបប៉ុន្តែខ្ញុំថាតែប៉ុណ្ណោះចឹងមកស្ងៀមមកចឹងលោឡាហ្មងមកជេរហ្មងខ្លួនយើងជេរហ្មងហ្មងចឹងសំបីតាំងទាំងហាលមកទាត់ទាំងហាលអត់បាយមនុស្សតាមទៅទាំងហាលបាយមនុស្សចាចាំមានដាក់ទៅទៀតឡើងស្នើសុំលេងលេះអីនៅខាងអាញាធរទេកន្លងមកបងប្អូនញោមបងខ្ញុំមានកូនម្នាក់ណាម៉ែកូនអត់ទេដល់ស្រ័យម៉ែទេចាំជីវិតគាត់ចាប់ឲ្យណាចាប់ឲ្យណឹងទៅបងប្អូនគាត់ដឹងគាត់ថាអូនអើយបងជួយមិនវាកាចណាចឹងចាំវាងក់ឲ្យណារមកយើងមកគាត់ស្លាប់នឹងគាត់ស្លាប់នឹងយើងយើងស្លាប់ណាស្លាប់ទេណាអ្វីតែជាអីនេះខ្ញុំមិនបានជួយតែចុះគាត់ណាយើងបើគាត់មកខ្លួនទៅទេថោរបស់គាត់យើងឲ្យគាត់ទៅទៅយើងស្នើសុំលែងលះគ្នាជាមួយគាត់ទៅមិនទៅចាំគាត់ស្លាប់ហ្នឹងបងចាំមិនទៅសុំបងប្អូនគាត់ចាំឲ្យគាត់ស្លាប់សិនចម្លែងគ្នាចាំមិនស្លាប់មុនគាត់មិនដឹងហ្នឹងចាំនិយាយថាយើងជាម្ចាស់ជីវិតរបស់ខ្លួនយើងយើងអត់ចេះសម្រេចចិត្តខ្លួនឯងទេអីចាំមិនទៅពិភាក្សាបងប្អូនជាមួយគេដឹងឲ្យយើងទ្រាំហីតែអ្នកទ្រាំគឺយើងមិនមែនគេទេហើយអ្នកដែលលំបាកគឺយើងហីខ្ញុំទុបីណាកុំខ្ញុំមិនឲ្យដឹងទេគេថាចាំរបស់ខ្ញុំកម្មការអាចារ្យស្រីខ្ញុំនិយាយអាចារ្យស្រីខ្ញុំនិយាយមិញស្ដាប់បានទេចាខ្ញុំនិយាយប្រាប់មុននឹងមិញស្ដាប់បានទេស្ដាប់បានខ្ញុំថាមិញមិញនឹងអ្នកមកដល់ទៅបងខ្ញុំផ្លាច់ចេញមកខ្ញុំចាប់បានតាមមកតាមមិនបាច់ទ្រាំជាមួយបងប្អូនអញ្ចឹងស្រាប់ថ្ងៃណាក៏ស្រាប់នៅម៉ែនេះគាត់កំហុសបងប្អូនគាត់នឹងយ៉ាងនិយាយគាត់ថាចេះថាអូនចង់វែងវាន់អស់ហើយគាត់ក៏ថាអូនបងនឹងខ្លាំងណាស់ចាំថ្ងៃណាជីវិតគាត់ក៏ថ្ងៃណាថ្ងៃនឹងទៅយើងនិយាយមិនកុំស្ដាប់ដែរតែលើបងអស់ទៅអ្វីដែលបងរៀបរាប់នឹងចាអរហើយបងអញ្ចឹងខ្ញុំសូមនិយាយម្ដងបងស្ដាប់ម្ដងណាបើកាលណាដូចខ្ញុំនិយាយទៅបងស្ដាប់អត់បានតដែរហើយនិយាយឲ្យតែបាននិយាយទៅអ្វីដែលឲ្យទៅគេស្ដាប់អត់បានអញ្ចឹងនិយាយទៅវាបានតាមធូរទ្រូងយល់ឡើយណាក៏ប៉ុន្តែយើងអត់បានកំណត់យោបល់យកទៅពិចារណាយកទៅគិតទេអញ្ចឹងឥឡូវបងស្ដាប់វិសុខដែរទៅហ៎ចាខ្ញុំស្ដាប់ចាចាអញ្ចឹងដល់បងបើកវិសុខស្ដាប់វិញណាបងណាចាចាចាបងវិសុខស្ដាប់ណាចាចាអរគុណបងចាំយកយោបល់តាមវិសុខវិញណាចាស្ដាប់ណាចាលើកទឹកចិត្តឲ្យបងប្រឹងប្រែងរស់នៅបន្តទៀតបងត្រូវចាំណាគ្មាននរណាម្នាក់អាចផ្លាស់ប្ដូរនរណាម្នាក់បានទេបើគេមិនចង់ចាបើគេមិនចង់ផ្លាស់ប្ដូរអត្តចរិតបុគ្គលិកលក្ខណៈរបស់គេហើយកុំព្យាយាមផ្លាស់ប្ដូរគេដើម្បីឲ្យគេមកល្អដាក់យើងអត់អាចទៅរួចទេបើគេស្រឡាញ់យើងមិនបាច់ព្យាយាមបើគេស្នឹងមានន័យថាបើគេស្រឡាញ់យើងមិនបាច់ព្យាយាមផ្លាស់ប្ដូរគេនឹងព្យាយាមកែប្រែខ្លួនគេដើម្បីឲ្យខ្លួនគេក្លាយទៅជាមនុស្សល្អសម្រាប់មនុស្សដែលគេស្រឡាញ់អញ្ចឹងយើងមិនបាច់ទៅព្យាយាមទេមិនបាច់ព្យាយាមកែតម្រូវគេអញ្ចេះព្យាយាមប្រាប់គេធ្វើអញ្ចេះធ្វើអញ្ចោះមនុស្សអស់ខ្លួនអីបាច់ទេចាបាញ់កោដល់សក់យកដល់ឆ្នាក់ឯណាឲ្យតែប្តីកែប្រែឈប់ផឹកឈប់ស៊ីសុខចិត្តបាញ់កុំបាត់ដងកោតងៅបើជាកុំឈប់យ៉ាងអីបាច់ទេបាច់លះបាញ់ដល់ឆ្នាក់ប៉ុណ្ណឹងទេអធិស្ឋៃកុំប្រឹងព្យាយាមកែប្រែផ្លាស់ប្ដូរអ្នកដតីឲ្យគេមកល្អចំពោះយើងអត់អាចទៅរួចទេ
ផ្លាស់ប្ដូរខ្លួនឯងដើម្បីខ្លួនឯងគឺជារឿងដែលល្អបំផុតព្រោះសុខទុក្ខក្តៅក្រហាយវេទនាយ៉ាងម៉េចគឺនៅលើយើងជាអ្នកសម្រេចដូច្នេះបងក៏ឈឺសុខភាពក៏ទ្រុឌទ្រោមមិនបាច់ទៅត្រាំត្រែងឯងដើរផឹកស៊ីយ៉ាងម៉េចងាប់ព្រោះអីអានឹងជារឿងរសនិយមរបស់គាត់ទូលកម្មផលមើលគាត់មិនមិនដឹងណាបងថាខ្លួនឯងផ្ទុកមេរោគអេតមិនមែនមិនដឹងណាថាខ្លួនឯងមានមេរោគផ្សិតក្នុងខួរក្បាលដោយសារតែបងឯងនៅស្រឡាញ់នៅហួងហែងនៅបារម្ភបានចិត្តតែនិយាយដល់តែនិយាយទៅមនុស្សនឹងវាស្ដាប់អត់បានព្រោះអីខួរក្បាលវាពោពេញទៅដោយផ្សិតនោះហើយចាក់អត់ចូលចឹងចាក់មិនចូលទេជាប់បានត្រឹមផ្សិតចាដល់តែពេលចាក់ចូលទៅឃើញគាត់ក្តៅក្រហាយជេរបតិចបដាសាបោកប្រាស់ទ្រពសម្បត្តិនៅក្នុងផ្ទះបោកកង្ហារបោកអីហ្នឹងមិនមែនចូលទៅដល់ជេរទេគឺបងឯងនឹងរឿងមាត់បន្តិចបងឈប់ផឹកជប់ស៊ីអត់ចូលចិត្តទេអត់ចង់ស្ដាប់ទេមនុស្សប្រមឹកទៅហើយមនុស្សមានមេរោគផ្សិតក្នុងខួរក្បាលទៅហើយអញ្ចឹងយោងតាអាត្មាខ្លួនឯងទៅណាបងស្រីធ្វើយ៉ាងម៉េចរក្សាសុខរក្សាសិលរក្សាទៀនដូចបងថាហ្នឹងឲ្យស្ងៀមទៅធ្វើមិនដឹងធ្វើមិនលឺឯងបាយទឹកមកហូបបងឯងថាចង់ធ្វើបម្រើគាត់អើមានបាយមានទឹកមានមហូបស្លស្អិនគ្របទុកទៅហូបហូបហើយទៅគាត់ហូបមិនហូបក៏ហើយទៅគាត់ផឹកក៏ផឹកទៅគាត់មិនផឹកហើយទៅបើគាត់មិនហូបសល់ចាក់ចោលឲ្យឆ្កែឆ្មាស៊ីទៅលៀងចានលែងឆ្នាំធ្វើមិនដឹងធ្វើមិនលឺដំណើរជីវិតរឿងខ្លួនទៅបីជានៅដំបូលផ្ទះតែមួយក៏ដែរចឹងយើងអត់សៅមងយើងអត់ឈឺចាប់យើងអត់ស្អប់ព្រឹងយើងអត់ប្របាកដូចគិតឲ្យអត់ចាំបាច់គេមកជេរប្រចោលប្រឹកមនុស្សទេបងឯងពេលមិនដឹងពេលមនុស្សប៉ុន្តែការងារផ្ទះសម័យបងឯងនៅតែរៀបចំបាយទឹកមហូបនៅតែមានឲ្យគាត់ស្រាប់មិនដឹងតែគាត់មកពីផឹកមកពីប្រមឹកហើយបាច់ល្អួយអត់តាមអីទេព្រោះអត់មានតិចស្ដាប់យើងទេចាក់ក្បាលទេគឺពោពេញទៅដោយផ្សិតដោយបងឯងថាឲ្យចាក់មិនចូលទេចឹងសង្ងំដេកធ្វើមិនដឹងទៅគាត់ចង់ដេកដេកទៅគាត់ចង់ដើរដើរទៅគាត់ចង់ហូបហូបទៅគាត់ចង់រកកសែងនៅកសែងឲ្យគាត់ទៅបាយល្អូនបាយទៅទំនំឈឺសាច់នំតាគេជេរមុខជេរក្រោយទេហើយស្មាតោះបងប្អូនតាគេផ្ដាំថាអើយតើធំៗអាហ្នឹងវាបលែងដាច់មានតែធំតើគំទ្រាំដើម្បីគេចាគឺទ្រាំដើម្បីខ្លួនឯងព្រោះខ្លួនឯងឈឺដែរទ្រាំដោយបារាថាអញ្ចឹងបិទភ្នែកបិទត្រចៀកទៅប្តីនឹងទៅណាមកឯណាក៏រឿងគាត់ទៅយើងយកតែមួយខ្លួនឯងទៅចាមកសុខស្រួលទៅពេលខ្លះបងប្អូនមូលហេតុដែលគេថាឲ្យចេះទ្រាំទ្រាំទូយ៉ាងណាក៏ដោយយើងប្រពន្ធបានមើលថែសាក់លែងគ្នានេះបុំតែអុកលុកបងប្អូនផ្អើលហើយដល់ពេលឈឺស្កាត់មានណាមិនបងប្អូនគេយកខ្លួនគេទ្រាំទៅចាហើយឧទាហរណ៍ថាបើគាត់ដេកដួលឈឺស្កាត់រហូតធ្លាក់ខ្លួនឈឺប្រាប់បងប្អូនគេជួយមើលទៅខ្ញុំគ្មានលែងមើលទៅព្រោះខ្ញុំឈឺដែរយកឲ្យខ្លួនចឹងទៅព្រោះយើងបានចាត់ទុកថាមនុស្សហ្នឹងជាមនុស្សកំបុតត្បូងទៅហើយអត់មានតាក់ទងទេគ្រាន់ថានៅដំបូលផ្ទះតែមួយបើលែងមិនដាច់ទៅខ្លាចលោកវាគុំវាខឹងវាវាយធ្វើបាបយើងចាចឹងធ្វើមិនដឹងធ្វើមិនលឺនៅផ្ទះត្បូងតែមួយបើថ្ងៃណាវាដូចដួលឈឺនៅកន្ទេបែកអាចបែកនោះប្រាប់បងប្អូនថាជួយយកទៅមើលផងខ្ញុំអត់មានកម្លាំងមើលថែទេអើខ្លាចតែលោកបងឯងចិត្តវាមិនដាច់ខ្លួនឯងមិនខ្ញុំអត់ដឹងទេចេះស្មាតទៅដឹងទៅមើលដល់គ្នាដឹងមួយណាខ្លួនមានតែច្រកនឹងទេបើយកតែខ្លួនឯងអ្នកធ្វើបន់ការពុតគឺមានតែច្រកនឹងបើគេឆ្វេងបានគេស្ដាំបានទទួលយកមកច្រកនឹងហើយមកកន្លែងនឹងទៅនៅមកកន្លែងតាមយថាកម្មទៅអត់មានមកចពាក់កម្មអីទេគឺខ្លួនឯងអ្នកសាងកម្មនោះហើយកម្មពេលខ្លះតើយើងដោះដែរបើយើងមិនព្រមដែរចឹងយើងចាប់បន្ទោសព្រំលិខិតនឹងហើយយើងទទួលយកការពុតទៅចង់ឲ្យដោះស្រាយឲ្យល្អជាងនឹងគ្មានផ្លូវទេមានតែផ្លូវទទួលយកការពុតហើយធ្វើមិនដឹងធ្វើមិនលឺនឹងទៅតើយើងលែងស្រឡាញ់យើងលែងមានអារម្មណ៍លែងល្អទៅចង់ឲ្យដាក់ផឹកដាល់ស៊ីចង់ឲ្យមានឆ្កែមុខនោះក៏ដូចយើងផឹកនឹងជួយយើងដឹងមកថាជួយលើកជួយគ្រាលើកអាចអីផងអូយអញឈឺអញគ្រាក៏វៀនអញទៅຕົកទៀតហើយវៀនអញលេចធ្លេមកទៀតហើយលឹងរួយទៅងើបខ្លួនឯងមកឯងអើយចាចឹងហ៎ថាអឺដល់ពេលថាបងលើកអូយលើកកើតទៅដួលដល់